ាចារ្យរូបព្រះនៅកេសោះចាទសុំទាននឹងគុំខ្លាច់ខ្មាស់គេចាប់ស្ថោបន់គេខ្លាច់ជាគុំតែយ៉ាងម៉េចបានល្អចិត្តខ្ញុំអង្គុយកត់ទុកឯណាកត់ទុកពួកឯងឯងយកសង្ស័យថាចង់បាត់ប្រពន្ធហើយមកទៅណែខ្ញុំសុំប្រាប់ឯងយកទៅបងទេណាគៀមខ្លាចចកាហ៊ីងឌីកឯងឯងគ្មានណាគេយកទៅវ៉យគាត់អស់ស្មៃណាYou're...